តើឥណ្ឌានឹងយល់ព្រមជាសមាជិករបស់ NATO Plus ក្នុងតំបន់ Indo-Pacific ដែរឬទេប្រទេសឥណ្ឌាត្រូវគេបារម្ភថានឹងអាចក្លាយជាផ្នែកមួយនៃអង្គការ NATO Plus តាមរយៈការរៀបចំទុកជាមុនមួយរបស់សហរដ្ឋអាមេរិកដើម្បីត្រៀមទប់ទល់នឹងប្រទេសចិននិងរុស្ស៊ីគណៈដែលភាពតានតឹងរបស់ពិភពលោកកាន់តែកើនកម្ដៅខ្លាំងឡើងនេះគឺជាការរៀលដាលនៅដំបៅឆ្លងមួយផ្សេងទៀតដែលនឹងជួយផ្ដល់លទ្ធភាពដល់សហរដ្ឋអាមេរិកនិងប្រទេសសម្ព័ន្ធមិត្តលោកខាងលិចទៅភាពស្របច្បាប់របស់ខ្លួនក្នុងការធ្វើអន្តរាគមន៍លោកដៃកាន់តែជ្រៅចូលមកក្នុងតំបន់ Indo-Pacific គណៈកម្មាធិការជ្រើសរើសសភាអាមេរិកស្ដីពីការប្រកួតប្រជែងជាយុទ្ធសាស្ត្ររវាងសហរដ្ឋអាមេរិកនិងបកកុម្មុយនីសចិន US House China Select Committee on the Strategic Competition between the United States and the Chinese Communist Party បានផ្ដល់អនុសាសន៍នេះដើម្បីរកកិច្ចប្រឹងប្រែងការដាក់បញ្ចូលប្រទេសឥណ្ឌានៅក្នុងអង្គការ NATO Plus ដែលជាក្រុមជ្រើសរើសនៃសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកគណៈកម្មាធិការជ្រើសរើសសភាអាមេរិកស្ដីពីការប្រកួតប្រជែងជាយុទ្ធសាស្ត្ររវាងសហរដ្ឋអាមេរិកនិងបកកុម្មុយនីសចិនគឺជាក្រុមដែលទើបនឹងបង្កើតឡើងកាលពីខែមករាឆ្នាំ2022ដែលទិសដៅគឺការផ្ដល់នូវសំណើនានាមកកាន់សភាតំណាងរាស្ត្រអាមេរិកផ្ដោតលើកត្តាសន្តិសុខនិងកត្តាសេដ្ឋកិច្ចពាក់ព័ន្ធលើការប្រកួតប្រជែងយកឈ្នះលើប្រទេសចិនគណៈកម្មាធិការជ្រើសរើសសភាអាមេរិកនេះរួមមានសមាជិកសភា13នាក់មកពីគណៈបកសាធារណរដ្ឋនិង11នាក់ទៀតមកពីគណៈបកប្រជាធិបតេយ្យសេចក្តីរាយការណ៍បាននិយាយថាការស្នើរកការដាក់បញ្ចូលឥណ្ឌានៅក្នុងក្រុមដៃគូកិច្ចការពារដែលជ្រើសរើសនេះគឺនឹងជួយឥណ្ឌាលើការបង្កើនការចែករំលែកព័ត៌មានសម្ងាត់ការផ្តល់លទ្ធភាពឈានទៅដល់ការប្រើប្រាស់បច្ចេកវិទ្យាយោធាទំនើបនិងការពង្រឹងភាពជាដៃគូផ្នែកកិច្ចការពាររវាងឥណ្ឌានិងសហរដ្ឋអាមេរិកឥណ្ឌាទោះបីជាប្រទេសដែលមានការជឿនលឿនលើការផលិតអាវុធលក់ចេញឲ្យប្រទេសមួយចំនួនលើសកលលោកក៏ដោយប៉ុន្តែបច្ចេកវិទ្យាទំនើបរបស់ខ្លួនមិនទាន់អាចប្រៀបផ្ទឹមនឹងប្រទេសរុស្ស៊ីសហរដ្ឋអាមេរិកបារាំងឬប្រទេសចិនបាននោះឡើយរុស្ស៊ីគឺជាប្រទេសដែលជួយផ្ដល់អាវុធទំនើបដល់ប្រទេសឥណ្ឌាដែលមូលហេតុនេះហើយឥណ្ឌាត្រូវគេឃើញថាតែងប្រំប្រយ័ត្នលើនយោបាយការបរទេសរបស់ខ្លួនពាក់ព័ន្ធនឹងបញ្ហារុស្ស៊ីប្រទេសឥណ្ឌាបើទោះបីជាមានការអំពាវនាវរកការជួយបាញ់គ្នាក្នុងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនក៏ដោយប៉ុន្តែឥណ្ឌាមិនបានថ្កោលទោសរុស្ស៊ីលើសង្គ្រាមលុកលុយចាប់តាំងពីថ្ងៃទី24កុម្ភៈឆ្នាំ2022នោះឡើយរុស្ស៊ីនិងឥណ្ឌាបានចាត់ទុកគ្នាទៅវិញទៅមកនៃដៃគូយុទ្ធសាស្ត្រពិសេសនិងមានអភ័យឯកសិទ្ធ Special and Privileged Strategic Partnershipប៉ុន្តែដើម្បីសម្រេចនៅបំណងការប្រកួតប្រជែងឈ្នះលើប្រទេសចិនឥណ្ឌាក៏ជាមុខព្រួយនៃយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកដើម្បីការអូសទាញឲ្យឃ្លាតឆ្ងាយពីរុស្ស៊ីនិងប្រទេសចិនអនុសាសនារកាដាក់បញ្ចូលឥណ្ឌាក្នុងអង្គការ NATO Plus នឹងជួយសហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធមិត្តឲ្យមានទំនុកចិត្តកាន់តែខ្លាំងក្នុងការទប់ទល់នឹងឥទ្ធិពលរបស់ចិននិងអ្វីដែលគេបានចាត់ទុកថាជាការរក្សាសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ Indo-Pacific គណៈកម្មាធិការជ្រើសរើសសភាអាមេរិកស្ដីពីការប្រកួតប្រជែងជាយុទ្ធសាស្ត្ររវាងសហរដ្ឋអាមេរិកនិងបកកុម្មុយនីសចិនគឺជាគណៈកម្មាធិការដឹកនាំដោយប្រធានឈ្មោះ Michael Lager និងលោករាជា Krishna Murthyដែលចោទថាចិនបានធ្វើសកម្មភាពគំរាមនិងឈ្លានពាននៅក្នុងតំបន់ Indo-Pacific និងគណៈកម្មាធិការនេះកំពុងស្វែងរកការគៀកគកម្លាំងក្រោមលេសការពង្រឹងសន្តិសុខពិភពលោកប្រឆាំងបកកុម្មុយនីសចិននៅក្នុងតំបន់ Indo-Pacific សំណើនេះត្រូវគេនិយាយថាគឺស្របតាមកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមអ្នកតស៊ូមតិអាមេរិកដែលមានដើមកំណើតឥណ្ឌាក្នុងនោះរួមមានទាំងលោក Ramesh Kapoor
ត្រូវបានធ្វើការតស៊ូមតិរកការគាំទ្រដាក់បញ្ចូលប្រទេសឥណ្ឌានៅក្នុងអង្គការ NATO Plus អស់រយៈពេលប្រមាណ6ឆ្នាំកន្លងមកនេះការស្នើដាក់បញ្ចូលនេះទៀតបានធ្វើឡើងនៅមុនដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi ទៅកាន់សហរដ្ឋអាមេរិកដែលរំពឹងថានឹងធ្វើនៅខែក្រោយនេះតើប្រទេសឥណ្ឌានឹងចូលរួមក្នុងការរៀបចំសម្ព័ន្ធថ្មីនោះដែរឬយ៉ាងណាកំពុងខ្លាយជាការចង់ដឹងបំផុតរបស់ពិភពលោកនៅពេលនេះដោយសារតែប្រទេសឥណ្ឌាជាប្រទេសដែលប្រកាន់នៅនយោបាយអព្យាក្រឹតនិងឥណ្ឌាមិនទាន់មានប្រតិកម្មតបជំវិញបញ្ហានេះនៅឡើយទេគណៈកម្មាធិការអាមេរិកដែលបានស្នើនៅអនុសាសន៍បញ្ចូលនោះបានសរសេរថាការឈ្នះលើការប្រកួតប្រជែងយុទ្ធសាស្ត្រជាមួយនឹងបកកុម្មុយនីសចិននិងការធានាកត្តាសន្តិសុខលើកោះតៃវ៉ាន់គឺទាមទារឲ្យសហរដ្ឋអាមេរិកធ្វើការពង្រឹងទំនាក់ទំនងរបស់ខ្លួនជាមួយនឹងក្រុមសម្ព័ន្ធនិងដៃគូសន្តិសុខរបស់យើងរួមមានប្រទេសឥណ្ឌាសម្រាប់សម្ដាប់បញ្ចូលឥណ្ឌាក្នុងអង្គការ NATO Plus នោះគោលបំណងសំខាន់ធំមួយគឺការជួយពង្រឹងសន្តិសុខដល់កោះតៃវ៉ាន់តើ NATO Plus ជាអ្វី NATO Plus គឺជាការរៀបចំមួយដែលប្រមូលផ្ដុំប្រទេសដែលមានភាពជាដៃគូលើវិស័យការពារជាផ្លូវការជាមួយនឹងសហរដ្ឋអាមេរិកនិងប្រទេសជាសមាជិករបស់ NATONATO Plus ត្រូវបានគេរៀបចំដើម្បីការខ្លាយជាដៃគូអនាគតរបស់អង្គការ NATO ដែលបច្ចុប្បន្នមានសមាជិករបស់ខ្លួនចំនួន31ប្រទេសរួចមកហើយក្រុម NATO Plus ត្រូវគេរាយការណ៍ថារួមមានអូស្ត្រាលី New Zealand Israel ជប៉ុននិងកូរ៉េខាងត្បូងប្រទេសទាំង5នេះនឹងធ្វើកិច្ចសហការគ្នាដើម្បីពង្រឹងកិច្ចខិតខំប្រឹងប្រែងផ្នែកសន្តិសុខសមូហភាពប្រឆាំងនឹងប្រទេសចិនសម្ណាដាក់បញ្ចូលឥណ្ឌាក្នុង NATO Plus ត្រូវគេរំពឹងថានឹងទទួលបានអត្ថប្រយោជន៍យុទ្ធសាស្ត្រច្រើនណាស់សម្រាប់ប្រទេសឥណ្ឌានិងសហរដ្ឋអាមេរិកតាមរយៈការចូលរួមជាមួយក្រុមសម្ព័ន្ធអាមេរិកដែលជ្រើសរើសនេះឥណ្ឌានឹងទទួលបានការចែករំលែកព័ត៌មានសម្ងាត់ដោយរលូននិងបច្ចេកវិទ្យាយោធាថ្មីៗចុងក្រោយបង្អស់ដែលកាត់បន្ថយភាពយឺតយ៉ាវក្នុងការរីកចម្រើនផ្នែកការពារជាតិរបស់ឥណ្ឌាការដាក់បញ្ចូលឥណ្ឌាក្នុង NATO Plus វាជាការប៉ុណ្ណាដែលនឹងពង្រឹងបន្ថែមទៀតនៅភាពជាដៃគូការពារជាតិរបស់ឥណ្ឌាជាមួយនឹងសហរដ្ឋអាមេរិកទូនីតិរបស់ឥណ្ឌាក្នុងការប្រឆាំងឥទ្ធិពលចិនបើសិនចូលរួមក្នុង NATO Plus គណៈកម្មាធិការជ្រើសរើសសភាអាមេរិកក្នុងការផ្តល់អនុសាសន៍ទាញយកឥណ្ឌាដាក់ចូលក្នុងក្រុម NATO Plus បានអំពាវនាវឲ្យឥណ្ឌាហ៊ានពង្រឹងនូវសក្តីក្លាហានការទូតរបស់ខ្លួនដោយគាំទ្រការចូលរួមរបស់តៃវ៉ាន់នៅក្នុងបណ្ដាអង្គការអន្តរជាតិគណៈកម្មាធិការនេះនៅបានផ្ដល់អនុសាសន៍ឲ្យធ្វើវិសោធនកម្មច្បាប់តៃវ៉ាន់ Taipei Act ដើម្បីប្រឆាំងជាសាធារណៈនូវការប៉ុនប៉ងណាមួយរបស់បកកុម្មុយនីសចិនដែលបំផ្លាញអធិបតេយ្យភាពរបស់តៃវ៉ាន់តាមរយៈការប្រើដំណោះស្រាយលេខ2758របស់អង្គការសហប្រជាជាតិឬគោលនយោបាយចិនតែមួយរបស់សហរដ្ឋអាមេរិកនៅជាដើមសកម្មភាពបែបនោះត្រូវគេរំពឹងថានឹងជួយការរក្សាឋានៈរបស់តៃវ៉ាន់ក្នុងការប្រឆាំងចំពោះឥទ្ធិពលរបស់បកកុម្មុយនីសចិនសកម្មភាពនោះទៀតមានន័យថាការដាក់បញ្ចូលរបស់ឥណ្ឌានៅក្នុង NATO Plus គឺមានសារៈសំខាន់សម្រាប់សហរដ្ឋអាមេរិកក្នុងការទប់ទល់នឹងការប្រកួតប្រជែងយុទ្ធសាស្ត្រដាក់ចេញដោយបកកុម្មុយនីសចិននិងអ្វីដែលសហរដ្ឋអាមេរិកតែងសូត្រនៅទ្រឹស្ដីដែលនិយាយថាចិនធ្វើសកម្មភាពគម្រាមកំហែងនៅក្នុងតំបន់ Indo-Pacific ការស្នើនៅចំណាត់ការដាក់បញ្ចូលនេះទៀតបានកើតឡើងចំពេលដែលប្រទេសឥណ្ឌាខ្លួនឯងបានទទួលស្គាល់នៅតម្រូវការចាំបាច់ដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ចិនដែលរដ្ឋាភិបាលឥណ្ឌាបាននិយាយថាកំពុងកើនឡើងនៅក្នុងតំបន់ដែលគេចាំបាច់ត្រូវការរក្សាការពារស្ថិរភាពនៅក្នុងតំបន់ Indo-Pacific គណៈកម្មាធិការជ្រើសរើសសភាអាមេរិកនេះ
ក្រៅពីការស្នើរកការដាក់បញ្ចូលប្រទេសឥណ្ឌានៅបានគូបញ្ជាក់ទៀតថាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងប្រទេសចិននៅក្នុងព្រឹត្តិការណ៍ណាមួយដែលមានការវាយប្រហារលើកោះតៃវ៉ាន់ក៏នឹងមានប្រសិទ្ធភាពបំផុតដែរដែលនៅពេលនោះក្រុមប្រទេសនៃសម្ព័ន្ធមិត្តសំខាន់សំខាន់រួមមាន NATO NATO Plus Group G7 និងប្រទេសជាសមាជិក Quad នឹងចូលរួមជាមួយគ្នានៅក្នុងការឆ្លើយតបតទៅវិញនាពេលនេះរូបភាពនៃអង្គការ NATO ទី2ក្នុងតំបន់ Asia Pacific ហាក់ដូចជាបានធ្វើដំណើរទៅមុខតាមការរៀបចំរបស់សហរដ្ឋអាមេរិកហើយដើម្បីការរំលាយមហាកំពែងរបស់ប្រទេសចិនតើមហានីអាស៊ីចិននឹងទប់ទល់យ៉ាងណាចំពោះព្យុះនៃអូបាយកលទាំងនេះ